បាទគ្រប់ជំរាបសួរទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាតោះថ្ងៃនេះខ្ញុំសូមធ្វើជាវីដេអូដើម្បីជាការបង្ហាញចែកជូនពុកម៉ែបងប្អូននៅគាត់បានដឹងឲ្យគាត់បានមើលឃើញពាក់ព័ន្ធជាមួយរថយន្ត Nissan ឆ្នាំ 2006នេះរូបភាពជាក់ស្ដែងអត់តាមបានធ្វើការលាងទឹកអត់តាមបានធ្វើការពូលាអីទាំងអស់ គឺយើងទៅនឹងចូលស្តុកថ្មីថ្មីតែម្ដងឡានីឆ្នាំ2006អលអីអូតូកាពីតាខាងក្នុងពណ៌លឿងហើយចំពោះវងកង់17ភ្ជាប់នៅជាមួយក្លុបក្រៅយើងបើកបានឡើងទៅលើបន្ថែមទៀតពុកម៉ែបងប្អូនយើងភ្ជាប់បានបើកបើកអញ្ចឹងគឺយើងចំណាញ់ឬក៏សាឡាសូដាក់អីវ៉ាន់បានពុកម៉ែបងប្អូនគាត់មានអីវ៉ាន់ ច្រើនគឺគាត់ដាក់បានអត់ទើសអត់អីទេគឺយើងអាចធ្វើការលើកចេញបានគ្រប់នេះគឺងាយស្រួលមែនតើហើយរូបភាពនេះគឺរូបភាពជាក់ស្ដែងទឹកនឹងទម្លាក់ចុះពីទូថ្មីថ្មី Nissan ឆ្នាំ 2006 Option ឡាននេះគឺប្រភេទ LE សម្រាប់ Option Nissan គ្រឿងនេះហើយរូបភាពនេះគឺជាក់ស្ដែងមែនតើជាក់ស្ដែង ហើយចំពោះតម្លៃគឺធូរថ្លៃខ្លាំងពុកម៉ែបងប្អូនសម្រាប់តម្លៃគឺធូរថ្លៃខ្លាំងមែនតើតោះឥឡូវយើងទៅមើលពីផ្នែកខាងក្នុងទាំងអស់គ្នាជាក់ស្ដែងផ្នែកខាងក្នុងគឺយើងប្រឡាក់បន្តិចប៉ុន្តែធ្វើការសម្អាតឬក៏បោកពុកមើលទៅគឺនៅថ្មីតែម្ដងសម្រាប់ផ្នែកខាងក្នុងនេះរូបភាពជាក់ស្ដែងពុកម៉ែបងប្អូនឡានទៅនឹងទម្លាក់ចុះពីទូ Nissan ឆ្នាំ 2006 LE ពុកម៉ែបងប្អូនប៉ុន្តែគេលេងតែមកស្រុកគេបិទប្រភេទ Nismo គេបិទប្រភេទ Nismo តាមពិតឡាននេះអបសិនឡាននេះក៏ប្រភេទ LE ទេហើយតានាទៅលើឡានអត់បុកអត់ច្រេះពុកម៉ែបងប្អូនយើងតានាទៅលើឡានអត់បុកអត់ច្រេះនេះពីផ្នែកខាងក្រោយនិយាយទៅចំពោះទឹកថ្នាំគឺនៅស៊ីនបានមួយជុំតែម្ដងពាក់ព័ន្ធជាមួយទឹកថ្នាំ គឺនៅបានមួយជុំតែម្ដងគឺនៅប្រធានស៊ីនរហូតដល់90%ហើយគ្រប់ក្រៅគឺយើងអាចធ្វើការបិទបានពុកម៉ែបងប្អូនគឺយើងអាចធ្វើការបិទបានម្ដងបិទពីផ្នែកខាងក្រោយក៏បានបិទពីផ្នែកខាងមុខក៏បានពណ៌សពុកម៉ែបងប្អូនឡានទៅនឹងចូលស្តុកថ្មីតម្លៃតុនតុនមែនតើសម្រាប់ពុកម៉ែបងប្អូនហើយគាត់ ឆ្លងពីចិត្តប្រភេទនីសានគាត់អាចអញ្ជើញមកមើលបាននៅឃ្លាំងខ្មាតគីសគីប្រពល់ចិត្ត9ដែលមានទីតាំងនៅលើផ្លូវហាណូយជិតនឹងខ្លងទ្វារវត្តសំរងអណ្ដែតអញ្ចឹងក៏សូមអរគុណច្រើនសម្រាប់វីដេអូខ្លីៗធ្វើការបង្ហាញឡានជាក់ស្ដែងនៅទឹកនឹងចូលឃ្លាំងចែកជូនពុកម៉ែបងប្អូនយើងឲ្យបានមើលឃើញទាំងអស់គ្នាហើយចំពោះតម្លៃគឺខ្ញុំសូមធានាជូន តម្លៃគឺធូរថ្លៃខ្លាំងមែនតើពុកម៉ែបងប្អូនឆ្នាំ2006អលអីអូតូកាពីតាប៉ងពីធានាទៅលើឡានថ្មីខ្លាំងជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាអញ្ចឹងអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានគាត់ចង់ជឿមកមើលគឺគាត់អាចមកមើលបានឡាននេះគឺយើងចូលស្តុកហើយកំពុងតែធ្វើការរៀបចំសម្អាតបណ្ដាបណ្ដាហើយអរគុណពុកម៉ែបងប្អូនទាំងអស់គ្នា